សូមគោរពនឹងជំរាបសួរបងប្អូនអ្នករៀនភាសាចិនទាំងអស់គ្នាអូខេយើងវិលមកជួបគ្នាសារជាថ្មីអញ្ចឹងកុំឲ្យខាតពេលវេលាយូរតោះឥឡូវយើងចូលទៅមេរៀនទាំងអស់គ្នាអូខេថ្ងៃនេះយើងសិក្សាទៅលើពាក្យ认识បាទ认识យើងប្រែថាស្គាល់អញ្ចឹងឥឡូវយើងអានមេរៀនសិនបាទ你认识他吗？我不认识他。你以前认识他吗？我认识他了，他是我哥哥的朋友。我介绍给你认识一下，那位是我的老板。马东天。你认识他吗？我不认识他。你以前认识他吗？我认识他了，他是我哥哥的朋友。我介绍给你认识一下，那位是我的老板。OK ចឹងយើងមានប៉ុណ្ណឹងចឹងឥឡូវយើងចូលទៅបកប្រែទាំងអស់គ្នាបាទ认识យើងប្រែថាស្គាល់បាទប្រយោគឧទាហរណ៍你认识他吗តើអ្នកស្គាល់គាត់អត់បាទថាប្រែថាគាត់បាទថាអក្សរនេះគឺគាត់សំដៅទៅលើមនុស្សប្រុសបើថាមួយទៀតគាត់ដែរយើងប៉ុន្តែសំដៅទៅលើមនុស្សស្រីអូខេ你认识他吗តើអ្នកស្គាល់គាត់ទេ我不认识他ខ្ញុំមិនស្គាល់គាត់ទេបាទពុបាទ我不认识他ខ្ញុំមិនស្គាល់គាត់ទេ你以前认识他吗ពីមុនតើអ្នកធ្លាប់ស្គាល់គាត់ទេបាទ以前យើងប្រែថាពីមុនបាទ你以前认识他吗អ្នកពីមុនធ្លាប់ស្គាល់គាត់អត់អូខេចូលមកពាក្យប្រយោគបន្តមកទៀត我认识他了他是我哥哥的朋友ខ្ញុំស្គាល់គាត់ហើយគាត់គឺជាមិត្តភក្តិរបស់បងប្រុសខ្ញុំបាទចូលដល់ប្រយោគបន្ទាប់我介绍给你认识一下我介绍给你认识一下បាទខ្ញុំសូមធ្វើការណែនាំឲ្យអ្នកស្គាល់បន្តិចម្នាក់នោះគឺជាថៅកែរបស់ខ្ញុំអូខេយើងមានប៉ុណ្ណឹងចឹងឥឡូវយើងចូលទៅរំលឹកពាក្យបន្ថែមសារឡើងវិញបាទ生词以前朋友介绍老板那位បាទ以前ប្រែថាពីមុន朋友យើងប្រែថាមិត្តភក្តិ介绍យើងប្រែថាណែនាំ老板យើងប្រែថាថៅកែ那位យើងប្រែថាម្នាក់នោះអូខេអញ្ចឹងយើងមានប៉ុណ្ណឹងសម្រាប់ថ្ងៃនេះអរគុណអ្នកទាំងអស់គ្នាដែលតែងតែធ្វើការតាមដានជូនពរសំណាងល្អទាំងអស់គ្នាអរគុណ